ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមានដំឡូងមីចាដូច្នេះយើងក៏មកធ្វើជាមួយនឹងប្រភេទដំឡូងដុតណាបងប្អូនទាំងអស់គ្នាតោះឥឡូវនេះគឺយើងមករៀនធ្វើទាំងអស់គ្នាចាជាដំបូងយើងត្រូវបកសបកវាសិនបងប្អូនទាំងអស់គ្នាចាប៉ុន្តែដោយឡែកសបកខ្លះគឺស្រួលបកអាខ្លះទៀតគឺពិបាកបកមែនតើបងប្អូនចាដូច្នេះហើយអាខ្លះដែលពិបាកបកហ្នឹងគឺខ្ញុំធ្វើការចិត្តតែម្ដងបងប្អូនទាំងអស់គ្នាចាវាងាយស្រួលជាងណាចាអញ្ចឹងបងប្អូនធ្វើបែបណាស្រួលបងប្អូនធ្វើបែបហ្នឹងទៅចាបន្ទាប់ពីយើងធ្វើការបកសម្បកស្អាតរួចរាល់ហើយគឺយើងធ្វើការលាងទឹកបងប្អូនទាំងគ្នាចានិយាយទៅយើងដុសវាឲ្យស្អាតទៅហើយធ្វើការដុសសម្អាតដុសលាងហ្នឹងគឺ3ទឹកបងប្អូនទាំងគ្នាអូខេបន្ទាប់ពីយើងលាងស្អាតរួចហើយគឺយើងចាប់ផ្ដើមយកដុល្លារហ្នឹងមកឈូសបងប្អូនទាំងគ្នាចាប៉ុន្តែដោយឡែកការឈូសហ្នឹងវារៀងដូចជារៀងលំបាកបន្តិចសម្រាប់ខ្ញុំចាព្រោះអីដុល្លារហ្នឹងទូចផងបងប្អូនទាំងគ្នាចាដុល្លារនៅផ្ទះហ่าបងប្អូនទាំងគ្នាចាអញ្ចឹងវារៀងអាខ្លះទូចទៅវារៀងពិបាកក្នុងការឈូសបងប្អូនទាំងគ្នាចាហើយបន្ទាប់ពីឈូសរៀងតឹងពេកបងប្អូនទាំងគ្នាចាខ្ញុំប្រើប្រាស់ជាមួយកវិតមុខ2មកទៅស្រួលជាងចាពីព្រោះអីអានេះគឺខ្ញុំយកទៅក្លុកទេបងប្អូនទាំងគ្នាចាអញ្ចឹងខ្ញុំអត់ត្រូវការបើកសរសៃអីទេអញ្ចឹងខ្ញុំអាចប្រើប្រាស់ជាមួយនឹងកវិតមុខ2បានចាអញ្ចឹងគឺវាលឿនបងប្អូនសួស្តីអ្នកទាំងអស់គ្នាបាទឥឡូវនេះគឺចាប់ផ្ដើម review ជាមួយនឹងគ្រឿងផ្សំដែលគ្រឿងផ្សំរបស់យើងនឹងមានតិចតួចទេបងប្អូនគ្នាចាយើងត្រូវមានដុល្លារមីហើយដុល្លារមីនេះគឺយើងមានចំនួនកន្លះគីឡូបងប្អូនគ្នាចាគឺខ្ញុំធ្វើការចាត់តែម្ដងណាបងប្អូនគ្នាខ្ញុំអត់បានឈូសឲ្យយកជាសរសៃទេអញ្ចឹងបងប្អូនចង់យកជាសរសៃបងប្អូនអាចប្រើជាការឈូសចាបន្តមកទៀតខ្ញុំប្រើជាមួយនឹងខ្ទិះដូងចាខ្ទិះដូងនេះយើងប្រើចំនួន300 ml បងប្អូនទាំងគ្នាហើយជាមួយនឹងទឹកដោះគោខាប់ចំនួន6ស្លាបព្រាបាយបងប្អូនទាំងគ្នាចាស្ករស1ស្លាបព្រាបាយជាមួយពងមាន់ពងទានឹង3គ្រាប់បងប្អូនចា2គ្រាប់សម្រាប់ដាក់ជាមួយនៅក្នុងល្បាយម្សៅរបស់យើងហើយ1គ្រាប់ទៀតទុកដាក់លាបពីលើបងប្អូនទាំងគ្នាចាកុំភ្លេចដួចជាមួយនឹងអំបិល1/4នៃស្លាបព្រាកាហ្វេផងតោះយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាអូខេគ្រឿងផ្សំដែលយើងបានរៀបរាប់រយរាប់អំបញ្ញមិញនេះគឺយើងចាប់ផ្ដើមយកមកលាយនៅក្នុងម៉ាស៊ីនក្លុកតែម្ដងបងប្អូនទាំងគ្នាចាងាយបងប្អូនទាំងគ្នាពីព្រោះដោយសារខ្ញុំយកម៉ត់តែម្ដងអញ្ចឹងគឺខ្ញុំដាក់ចូល
ក្នុងម៉ាស៊ីនទាំងអស់ដឡូវមីគឺកន្លះគីឡូជាមួយនឹងខ្ទិះដូង 300 ml ចាទឹកដោះគោខាប់ 6 ស្លាបព្រាបាយជាមួយស្ករស 1 ស្លាបព្រាបាយហើយនឹងពងមាន់1ពងទា1គឺយើងធ្វើការគោះដាក់ចូលក្នុងកែវតែម្ដងបងប្អូនទាំងគ្នាបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមក្លុកតែមកវឺតទេបងប្អូនទាំងគ្នានិយាយទៅក្លុកយូរណាចាក់តែមកវឺតទៅគឺយើងយករបៀបក្រឹមមកមិនម៉ត់ទេបងប្អូនទាំងគ្នាចាហើយបន្តមកទៀតគឺយើងចាប់ផ្ដើមយកទៅឆាបងប្អូនទាំងគ្នាចានិយាយទៅយើងដាក់លើខ្ទះយើងចាក់ចូលក្នុងខ្ទះយើងដើម្បីយើងឆាមកដើម្បីឲ្យសាច់ហ្នឹងវាចាប់ផ្ដើមរៀងស្ងួតរៀងល្មួតចូលគ្នាបងប្អូនទាំងគ្នាចាមុននឹងយើងយកទៅដុតចំណុចនេះផងដែរគឺយើងធ្វើការកូរវាទៅមកបងប្អូនទាំងគ្នាចាដើម្បីឲ្យល្បាយទាំងអស់ហ្នឹងគឺវាឆ្អិនស្មើសាច់មុនពេលដែលយើងយកដាក់ទៅដុតហើយខ្ញុំលួចជាមួយស្លឹកតយ3សន្លឹកចូលក្នុងហ្នឹងដែរឲ្យកាន់តែឈ្ងុយថែមទៀតទៅបងប្អូនកូរទៅកូរមកចាដើម្បីឲ្យសាច់ល្បាយហ្នឹងគឺវាឆ្អិនសព្វល្អបងប្អូនទាំងគ្នាចាបន្ទាប់ពីយើងធ្វើការកូរវិតហើយឃើញថាម្សៅរបស់យើងវាចាប់ផ្ដើមខាប់ហើយបងប្អូនទាំងគ្នាចាខាប់ហើយស្មូតល្អហើយចាអញ្ចឹងបន្តមកទៀតគឺយើងត្រូវរៀបចំចានដើម្បីចាក់ល្បាយនឹងចូលហើយចាននេះផងដែរគឺយើងត្រូវលាបប្រេងឆាយើងបន្តិចមកដើម្បីកុំឲ្យជាប់ចាដោយឡែកចាននេះបងប្អូនទាំងគ្នាគឺប្រើជាមួយចានដែលវារៀងទាបណាបងប្អូនទាំងគ្នាចាព្រោះយើងចាក់នំស្ដើងទៅវាងាយដុតឆ្អិនបងប្អូនទាំងគ្នាចារបស់ខ្ញុំនេះគឺមានផលវិបាកក្នុងការដុតដោយសារវាខ្រាស់មែនតែនបងប្អូនទាំងគ្នានិយាយទៅចុងក្រោយគឺត្រូវម្លែកជា2បងប្អូនទាំងគ្នាចាវាព្រោះអីអត់ដល់ឆ្អិនដល់ក្នុងទេវាខ្រាស់ពេកបងប្អូនទាំងគ្នាចាតោះមកយើងធ្វើការឆ្លីវាឲ្យវាស្មើសាច់នំទៅបន្ទាប់មកយើងធ្វើការលាបពងមាន់បងប្អូនពងមាន់យើងយកតែក្រហមឯណាបងប្អូនគ្នាចាយើងលាបលើនឹងមកដល់ពេលយើងដុតទៅឃើញពណ៌វាស្អាតចឹងណាបងប្អូនហើយឈ្ងុយទៀតបងប្អូនអូខេឥឡូវនេះយើងចាប់ផ្ដើមយកទៅដុតហើយបងប្អូនគ្នាចាដែលយើងប្រើកម្ដៅហ្នឹងគឺ175ជាមួយនឹងរយៈពេលគឺខ្ញុំដាក់45នាទីបងប្អូនទាំងគ្នា45នាទីក្រោយមកឃើញថាដោយការសង្ស័យមែនគឺវាក្រាស់ពេកបងប្អូនទាំងគ្នាដូច្នេះត្រូវម្លែកចាម្លែកហើយគឺរើសសល់បងប្អូនទាំងគ្នាចានៅសល់ខ្ញុំក៏ដាក់ចានតិចតួចនេះដុតម្សាទៀតចាឃើញថាពណ៌វាឡើងស្អាតបងប្អូនទាំងគ្នាដូច្នេះបងប្អូនត្រូវរកចានណាដែលវារៀងរាក់បងប្អូនទាំងគ្នាចាកុំធ្វើដូចខ្ញុំ
អូខេចានេះគឺជាលទ្ធផលវគ្គទី1បងប្អូនទាំងគ្នាចានិយាយទៅខ្ញុំធ្វើលើកទី1ដែរបងប្អូនទាំងគ្នាចាយើងឃើញថានេះគឺជាលទ្ធផលលើកទី1នំដុតរបស់យើងនឹងបានឆ្អិនហើយបងប្អូនទាំងគ្នាចាថ្មីបើរូបរាងវាមិនសូវស្អាតប៉ុន្តែគឺរសជាតិអាចទទួលយកបានចាហើយជាពិសេសសម្រាប់ចាស់ដែរគាត់ថ្មិញគាត់មិនសូវរឹងមាំបងប្អូនទាំងគ្នាអាហ្នឹងគឺទុនស្រួលបងប្អូនទាំងគ្នាចាអញ្ចឹងគឺអាចនឹងត្រូវច្រើនចំពោះមនុស្សចាស់ចាគាត់ងាយស្រួលក្នុងការភាសាអូខេបងប្អូនទាំងគ្នាតើឥឡូវយើងមកភ្លក់ជាមួយនឹងរសជាតិផ្ទាល់តែម្ដងបងប្អូនទាំងគ្នាមុនដំបូងយើងភ្លក់ជាមួយនឹងអាខ្ជូតមួយនេះសិនចាចំពោះរសជាតិគឺនិយាយទៅគឺទន់ល្មើយតែម្ដងបងប្អូនទាំងគ្នាហើយធុំឈ្ងុយជាមួយពងមាន់ជាមួយនឹងខ្ទិះដូងបងប្អូនទាំងគ្នាចានិយាយទៅនំនេះគឺអត់ផ្អែមទេបងប្អូនទាំងគ្នាអូខេបងប្អូនអរគុណជាចុងក្រោយគឺអរគុណសម្រាប់ការទស្សនាហើយបងប្អូនចូលចិត្តសូមមេត្តាជួយ like និង subscribe channel របស់ NASA មួយផងអូខេបាយបាយ